Welcome back អ្នកមកកាន់វីដេអូខ្ញុំជាមនុស្សខ្ញុំបានស្ដាប់បានតែពីរបស់យើងទាំងអស់គ្នាបានដឹងថាការភាពមុននោះសិនអ្នកបានឲ្យ Eden នោះគាត់ឈានជើងមកមុខហើយឲ្យស្មើសិនអ្នកមកហើយបន្ទាប់ទៀតសិនអ្នកក៏បាននិយាយថាលោកក្រោយនៅពេលដែលពួកគេកំពុងនិយាយគ្នាអញ្ចឹង Eden ណាគោតែដើរមកមុខឲ្យស្មើគ្នាជាមួយនាងទៅដើម្បីកុំឲ្យពួកគេអាចបានមកមុខគ្នាអញ្ចឹងហើយ Eden គាត់ក៏បានយល់ព្រមជាមួយសិនអ្នកដែរពេលហ្នឹង Eden ក៏បានដើរស្មើសិនអ្នកមែនហើយបន្ទាប់ទៅពួកគេក៏បានបន្តដំណើររបស់ពួកគេអញ្ចឹងទៅចំណែកឯមើលខាងអ្នកនាងសក់ក្រហមនេះវិញគឺថាបន្ទាប់ពីមនុស្សដែលនាងអត់ស្គាល់នឹងដើរចេញហើយទៅនាងក៏បានជួបគ្នាជាមួយពុកនាងដោយសារតែពុកនាងហ្នឹងនៅតែចង់ឲ្យនាងហ្នឹងទៅរៀបការជាមួយនៅអង្គញាដែលមានតែលុយគ្មានសម្រាប់អីអញ្ចឹងតែពុកនាងហ្នឹងគឺអត់ព្រមស្ដាប់កូនទេហើយគាត់បានត្រឹមតែនិយាយថាសូម្បីតែគេចំជ្រូកឬក៏ចំសត្វអីក៏គេអាចមានលុយមកវិញដែរបានលុយវិញដែរអញ្ចឹងហើយនាងក៏ត្រូវតែឲ្យលុយបានផលប្រយោជន៍អីមកគាត់វិញដែរហើយនាងក៏បានយល់ថាដោយសារពុកនាងត្រូវការនាងទៀតទេប៉ុន្តែនាងនិយាយថាទោះបីជានាងត្រូវធ្វើអ្វីក៏ដោយក៏នាងនឹងព្យាយាមដើម្បីស្រោចស្រង់ជីវិតរបស់នាងមកវិញដែរទោះបីជាវាធ្វើឲ្យអាចនឹងបំផ្លាញគ្រួសារនាងក៏នាងត្រូវធ្វើដែរច្នៃគេមើលខាងផ្ទះរបស់សិនណាវិញគឺពេលហ្នឹងលោកកាគាត់ក៏បាននៅក្នុងបន្ទប់ជាមួយសិនណាដែរគាត់កំពុងតែអានសភៅហើយនិយាយទៅទោះបីជាគាត់កាន់ឲ្យគាត់អានសភៅក៏ដោយគឺគាត់ចេះរៀលសង្ហេបានធម្មតាដែរបន្ទាប់ទៅគាត់ក៏បានមើលទៅសិនណាហើយក៏ឃើញថាសិនណាកំពុងអានហើយក៏បីគាត់ចំណាំហើយលើកតាហ្នឹងគាត់ក៏បានសួរថាតើសិនណាកំពុងធ្វើអ្វីនាងក៏បាននិយាយថានាងកំពុងតែទៅទិញឈ្មោះភ្ញៀវរបស់នាងហើយនឹងដៃគូរបស់ពួកគេគាត់ក៏បាននិយាយថាចុះបើគាត់លោកកេះហ្នឹងគាត់ជាអ្នកនៅចិត្តនាងហើយជាអ្នកប្រាប់នាងវិញមិនដែរពេលនេះអ្នកម្ល៉េះឃើញមកគេទាំងពីរអ្នកចឹងហើយពួកគេទាំងពីរអ្នកអ្នកម្ល៉េះពាក្យហ្នឹងក៏ចាប់ដើមនិយាយថាលោកកេះនឹងសេនានឹងស្មគ្នាដូចអៃរ៉ុនមួយគូនឹងរបស់គាត់អញ្ចឹងហើយលោកកេះក៏បានឃើញអំពីរឿងហ្នឹងដែរចំណែកនៅក្នុងបន្ទប់វិញគឺស្រែនេះអីដល់ហ្នឹងពួកគេកំពុងតែមកមុខគ្នាហើយលោកកេះក៏បានឃើញរឿងហ្នឹងដែរចំណែកអ៊ីដុនវិញក៏នៅតែមើលមុខសិនណែហើយកន្លងពេលហ្នឹងសិនណែគាត់ក៏មានទឹកមុខបែបថាញញឹមអីដែរអញ្ចឹងណាចំណែកលោកកេះគាត់ឃើញអញ្ចឹងហើយគាត់ក៏មកដែរហើយគាត់ក៏បាននិយាយថាគាត់បានគិតខ້ອຍដោយសារតែការពីមុននៅពេលដែលសិនណែមានរបួសគាត់បានគិតថាឲ្យទៅសិនណែនៅរស់ទៅគឺអ្វីគឺល្អខ្ញុំតែឥឡូវវាមិនមែនអញ្ចឹងទេគឺគាត់ចង់មានអ្វីដែលលើសហ្នឹងចំណែកឯគាត់ក៏ចេញទៅបាត់ទៅហើយពីហ្នឹងគឺគេនៅក្នុងបន្ទប់ជាមួយគ្នាឡើយទេហើយដល់ពេលយប់មកអ៊ីដិនគាត់ក៏នៅតែបន្តធ្វើការដែរហើយអឺសិនតែគាត់ក៏បានហៅទៅអ៊ីដិននឹងប្រាប់ថាយប់ហើយអ៊ីដិនគួរតែទៅសម្រាប់ដែរទៅអ៊ីដិនក៏បាននិយាយថាគាត់សុំទោសផងគាត់ក៏ភ្លេចដែរថាសិនតែគាត់ធ្វើការសម្រាប់គាត់ក៏បាននិយាយថាគាត់នឹងបវររបស់ហ្នឹងហើយគាត់នឹងយកទៅចោលសិនតែគាត់បានសួរថាតើអ៊ីដិនមិនអត់ទៅប៉ងពេលទៅមុនអញ្ចឹងអ៊ីដិនលើពាក្យហ្នឹងហើយគាត់ក៏បានឈប់ការងាររបស់គាត់ហើយគាត់ក៏បានមើលទៅមុខសិនតែវិញអំឡុងពេលហ្នឹងអ៊ីដិនគាត់ក៏បាននិយាយថាហើយបានជឿសិនអ្នកឲ្យគាត់ទៅអញ្ចឹងសិនអ្នកបាននិយាយថាតើនឹងមិនជឿអ្វីដែលអ៊ីដិនចង់បានទេហើយអ៊ីដិនគាត់ក៏បានបិទមាត់ហើយគាត់ក៏បានរំលឹកពេលដែលលោកអង្គញ៉ានោះសួរគាត់មិនបានគាត់ធ្វើការពេលវេលាធ្វើអីទីនេះជាឱកាសដ៏ល្អហើយអ៊ីដិនគាត់ក៏បបាក់បញ្យល់លោកអង្គញ៉ាដែរហើយបន្តទៀតអ្នកលេងវិទ្យាមន្តនៅពេលហ្នឹងគាត់ក៏បាននិយាយថាថៃដិនស្លាញ់អ្នកគេមែនអញ្ចឹងគាត់ថាគាត់អត់អីទេចាំគាត់ផ្ដល់ពេលវេលាបន្ថែមឲ្យអ៊ីដិនចំណែកអ៊ីដិនវិញគាត់ក៏បាននិយាយថាតែគាត់ក៏ចង់ទៅដែរប៉ុន្តែសិរណាក៏ជាអ្នកធ្វើគាត់ចង់ទៅហើយសិរណាក៏ធ្វើជាក៏ខ្លាចជាអ្នកដែលឲ្យគាត់ចាញ់អត់បានដែរអញ្ចឹងណាហើយទៅគាត់ក៏បានមើលទៅមុខសេណាហើយបានសួរសេណាថាតើសេណានឹងចង់ដេញគាត់ចេញមែនសេណាក៏បានសួរថាតើនឹងមែនជាអ្វីអ៊ីដិនចង់បានទេអ៊ីដិនក៏បានប្រាប់ថាសេណានឹងគាត់ធ្វើដូចគាត់យល់អំពីអ៊ីដិនទាំងអស់ពេកអីហើយសេណាគាត់ក៏បានភ្ញាក់ផ្អើលខ្លាំងដោយសារនៅក្នុងរឿងហ្នឹងគឺអ៊ីដិនពិតជាចង់ទៅប៉មពេកទៅមុនមែនចង់ខ្លាំងទៀតហើយសេណាបាននិយាយថាហើយគាត់និយាយអីខុសមែនទៅគាត់ក៏បាននិយាយទៅកាន់អ៊ីដិនថាបើគាត់និយាយគាត់និយាយរៀងលើសហើយអ្វីគ្រប់យ៉ាងគឺជាអ៊ីដិនជាអ្នកសម្រេចទេអញ្ចឹងហើយពេលហ្នឹងពួកគេក៏វាយគ្នាទៅយប់ហ្នឹងហើយបន្ទាប់ពីផឹកឡើងហ្នឹងមេគេហ្នឹងគាត់ក៏បានមករកសេនានៅក្នុងសួនច្បារហ្នឹងគាត់ក៏បាននិយាយថាគឺមានបុព្វជិតអ្នកខ្ពស់មកនេះដើម្បីជួបអៀនហើយគាត់ក៏បាននិយាយថាទោះបីជាអៀនហ្នឹងគឺជាភ្ញៀវអ្នកដែលបុព្វជិតហ្នឹងចង់មកជួបមែនប៉ុន្តែយីហោណាក៏គេគួរតែផ្ដល់ដំណឹងទៅដល់លោកអង្គញាជាមុនដែរប៉ុន្តែគាត់អត់ធ្វើអញ្ចឹងទេហើយនិយាយពីក្នុងបន្ទប់របស់
សិនណាវិញលោកបើជាចំពោះនឹងក៏បានមកសិនណាបានគិតថាមើលទៅគាត់ក៏ជាមនុស្សល្អដែរគាត់ក៏បានទៅអ្នកហេប៉ាអៀនអីអញ្ចឹងឯងហើយសិនណាអៀននឹងក៏បានក៏ស្គាល់ដែរថាអៀននឹងគាត់មានអារម្មណ៍ថាអត់សូវស្រួលតែនៅពេលនៅជិតជាមួយបបជិតខ្នាក់ខ្ពស់នឹងហើយបបជិតនឹងក៏បានសួរថាអៀនគាត់ក៏ចង់មកវិញដែរត្រូវទោះបីជាគាត់អត់មកតាមអៀនក៏ដោយពេលហ្នឹងអៀនក៏បាននិយាយថាត្រូវហើយពេលហ្នឹងបបជិតអ្នកពូនឹងក៏បាននិយាយថាគាត់ដឹងថាអៀននឹងគឺជាក្មេងល្អប៉ុន្តែសិនណាគាត់ក៏បានលុបមកនិយាយថាទោះបីជាគ្មានល្អប៉ុណ្ណេះក៏ដោយក៏ពួកគេចេះកុហកដែរហើយគាត់ក៏បានបន្តទៅថាទោះបីជាគាត់ដឹងរឿងទាំងអស់មែនប៉ុន្តែគាត់បានដឹងថាអៀនហ្នឹងគឺគាត់អត់ចង់ទៅវិញនោះទេគាត់ចង់នៅទីនេះហើយបបជិតហ្នឹងគាត់ក៏បានខកឈរឡើងហើយបាននិយាយថាតើអៀនហ្នឹងមានឋានៈអីដែលអាចឲ្យនៅជាមួយនឹងលោកអញ្ញាបានអញ្ចឹងណាសិនណាគាត់បាននិយាយថាសូម្បីតែគាត់ជាមនុស្សដែលអត់ចេះធ្វើអ្វីទាំងអស់គាត់នៅតែស្ងៀមស្ងៀមមិនកន្លែងក៏គេចាត់ទុកគាត់នឹងដូចជាម្នាងចឹងសិនណាក៏បាននិយាយថានឹងដោយសារតែសិនណានឹងគឺជាបើចិត្តនឹងថាសិនណានឹងគឺជាម្នាងអីអញ្ចឹងណាសិនណាក៏បាននិយាយថាត្រូវឲ្យគាត់ជាម្នាងមិនដែរគាត់មានសមត្ថភាពដូចបងប្រុសគាត់ហើយគាត់អាចមានកាត់ដៅឲ្យល្អដូចលោកកេះដែរគាត់មានវេទមន្តហើយគាត់មានសមត្ថភាពអ្វីដែរប៉ុន្តែទោះបីជាយ៉ាងចឹងក៏ដោយក៏គេគ្រប់គ្នានៅតែចាត់ទុកគាត់ជាម្នាងចឹងហើយតែហើយអៀននឹងគាត់ក៏ស័ក្តិសមនឹងទទួលបានគេធ្វើបែបហ្នឹងទៅលើគាត់វិញដែរហើយបើបញ្ជាក់បាននិយាយថាអៀនមិនគិតចឹងទេត្រូវអត់អៀនក៏បាននិយាយទៅកាន់គាត់វិញថាទាំងពិតទៅគាត់ក៏ចង់បានគាត់ក៏ចង់រស់នៅគាត់ចង់ជួយព្យាបាលអីអញ្ចឹងឯងហើយធ្វើឲ្យតមុខរបស់អ្នកនេះបូជិតគឺអាក្រក់ខ្លាំងមែនតើធ្វើឲ្យពីអ្នកនេះគាត់គឺកៀងខ្លាំងមែនតើហើយដល់ពេលមើលទៅហើយបូជិតក៏បានដោតទឹកមុខមកជាសោយស្វាយអីអញ្ចឹងឯងហើយគាត់ក៏បាននិយាយថាអៀឥឡូវចេះនិយាយគឺហើយមានគំនិតខ្លួនឯងហើយអញ្ចឹងហើយគាត់មានថាអីដែរគាត់ក៏បាននិយាយថាអញ្ចឹងគាត់នឹងចេញទៅវិញហើយចំណែកពីដែលបានឃើញទឹកមុខគាត់មុនហ្នឹងពួកគេក៏ឆ្ងល់ថាតើអ្វីដែលគាត់ឃើញមុនហ្នឹងគ្រាន់ជាការស្មើសម័យមែនហើយនៅក្នុងប្រទេសនេះវិញគឺបបជិតហ្នឹងគាត់កំពុងតែស្ដាយសើអ្នកថាណៃស្ដាយអៀនថាអៀនហ្នឹងហ៊ានអ្នកថាគិតពីច្បាប់ផងគាត់អញ្ចឹងហើយគាត់ក៏បាននិយាយថាហើយសើអ្នកហ្នឹងក៏ចង់ទៀតដោយសារសើអ្នកហ្នឹងគាត់បានមុននឹងចេញទៅគាត់បានប្រាប់បបជិតហ្នឹងថាលើកក្រោយបើសិនជាចង់ជួបអៀនណាឲ្យប្រាប់គាត់មុនផងដោយសារតែអៀនឥឡូវហ្នឹងគឺជាគ្រួសារសមាជិកម្នាក់នៃគ្រួសារលោកអញ្ញាដែរអញ្ចឹងណាហើយរឿងនោះហើយដែលធ្វើឲ្យបបជិតហ្នឹងក៏អត់សុខចិត្តខ្លាំងមែនតើគាត់ខឹងខ្លាំងគាត់បាននិយាយថាគាត់នឹងសងសឹកសេរនីដោយសារសេរនីហ្នឹងលួចថាយករបស់តែបងរបស់គាត់នឹងចេញពីដៃរបស់គាត់បែរនេះអញ្ចឹងណាហើយក៏ពេលហ្នឹងសេនីគាត់ពិតជាហត់ខ្លាំងមែនតើគាត់បាននិយាយថាទៅរំទៅដេញពូនឹងចេញគាត់ហត់ខ្លាំងហើយចំណែកឯបបជិតអ៊ីនឹងគាត់ក៏បានអរគុណសេនីច្រើនដែលបានជួយនិយាយគាត់អញ្ចឹងតែហើយសេនីគាត់បានថាតែពិតគាត់មិនចង់ទេគាត់គ្រាន់តែមានអារម្មណ៍ថាគាត់ខឹងនៅប៉ុណ្្នឹងឯងបានជាគាត់និយាយការពារអៀនដោយសារនៅពេលដែលគាត់ឃើញបបជិតផ្នែកខ្ពស់នឹងទៅដាក់ស្មែលើអៀនអីអញ្ចឹងឯងធ្វើឲ្យគាត់នឹកឃើញដល់កុមារភាពផងគាត់ដែរនៅពេលម្ដាយគាត់សន្លត់គាត់អីអញ្ចឹងឯងគាត់ក៏បាននិយាយថានេះមិនមែនជារឿងកាត់ឡើងតែម្ដងឬក៏ពីរដងឯងវាក៏ជាកាត់ឡើងយូរហើយគាត់ក៏ដឹងថាអៀនក៏ជាចំណាយពេលលំបាកឯនៅក្នុងប្រាសាទហ្នឹងគាត់ក៏បាននិយាយទៅកាន់អៀនថាគាត់បច្ចិតរីករាយណាស់ដែលអៀនគាត់អត់ចង់ទៅអញ្ចឹងឯងគាត់អរគុណអៀនខ្លាំងមែនទែនហើយលោកអ៊ីដិនគាត់បានធំញញឹមនឹងឯងដល់ពេលយប់ឡើងអ៊ីដិនគាត់ក៏បានខកភួយឲ្យសេនាចូលគេអញ្ចឹងឯងបន្តទៀតសេនាគាត់ក៏បាននិយាយថារីទៅសួស្ដីអ៊ីដិនអញ្ចឹងហើយពេលហ្នឹងអ៊ីដិនគាត់ក៏គាត់ក៏បាននិយាយទៅកាន់សេនាថាគាត់សុំទោសសេនាផងដែរកាលមួយថ្ងៃនេះមុនហ្នឹងគាត់ខឹងសេនាអីចឹងឯងធ្វើកັບកិរិយាអសមរម្យសេនាក៏បាននិយាយថាពេលហ្នឹងគាត់ក៏ឆ្ងល់ដែរអ្វីបានអៀនធ្វើអញ្ចឹងដែរគាត់ហើយពេលហ្នឹងសេនាក៏ចាប់ផ្ដើមនិយាយទៅកាន់អ៊ីដិនថាគាត់ក៏ចង់ឲ្យអ៊ីដិនហ្នឹងដូចអ៊ីនឯងធ្វើអ្វីដែលខ្លួនឯងចង់ធ្វើទៅហើយពេលហ្នឹងអ៊ីនគាត់ក៏បានស្ដាប់ដែរហើយគាត់ក៏បានក្នុងចិត្តខ្លួនឯងថាគាត់ក៏ចង់ធ្វើគាត់ក៏ចង់ធ្វើឲ្យខ្លួនឯងស្នេហ៍ដែរតែវានឹងមានន័យថាគាត់ត្រូវបែកចេញពីសេនាតើសេនាអត់ខ្វល់ទេមែនបែរខ្ញុំនឹងអត់និយាយទាំងអស់លោកតែដើម្បីធ្វើខ្ញុំមកដល់
Oh my god អូខេបន្ទាប់នេះយើងក៏បានឃើញលោកគេគាត់ក៏បានទៅខកពិភពព្រលឹមអីអញ្ចឹងទៅក៏បាននិយាយថានេះគឺជាថ្ងៃដែលសេណែហ្នឹងត្រូវចូលក្នុងសង្គមជាផ្លូវការហើយហើយគាត់ក៏បាននិយាយថាគាត់ពិតជាព្រួយបារម្ភពីសេណែខ្លាំងមែនតើគាត់ខំថាកម្មវិធីហ្នឹងនឹងទៅបានលួនប៉ុន្តែគាត់ក៏បានរំខានដោយសលេងទៅធំជើងម្ដងហើយម្ដងទៅគាត់ខឹងខ្លាំងមែនតើគាត់ក៏បានងាកទៅស្ថាឲ្យអេរ៉ុនគាត់ថាហើយមកធ្វើស្អីគេញ៉ៃញ៉ៃនៅបន្ទប់គេទាំងផឹកហ្នឹងហើយចេះស្ងាត់ខ្លាំងទៅវិធីហ្នឹងហើយអេរ៉ុនគាត់បាននិយាយថាគាត់ពិតជាបារម្ភអូនស្រីគាត់ខ្លាំងមែនតើប៉ុន្តែគាត់ចង់ជួយនាងណាប៉ុន្តែនាងអត់ព្រមឲ្យគាត់ជួយសោះហើយគាត់ពិតជាចង់ជួយគាត់ក៏មកលេខលោកកែសោះហើយលោកក៏បាននិយាយថាហើយបើអញ្ចឹងមិនទៅល្អនៅបន្ទប់អូនស្រីរបស់គាត់ទៅមកល្អអីនៅបន្ទប់លោកកែទាំងផឹកអញ្ចឹងហើយអេរ៉ុនគាត់បាននិយាយថាតើគាត់ទៅល្អមិនកើតបុកទាំងផឹកប្រឡំហ្នឹងហើយទៅលោកកែគាត់ពិតខ្លាញ់ខ្លាំងមែនតើហើយគាត់ក៏បាននិយាយថានៅក្នុងបន្ទប់គាត់មើលទៅដូចជាមានអ្វីដែលត្រូវកម្ចាត់ចោលដូចមានសត្វល្អិតអីអញ្ចឹងហើយបន្ទាប់ទៀតពីរនាក់ហ្នឹងគាត់ក៏បានវាយគ្នាសិនទៅអញ្ចឹងបន្ទាប់ពីមកស្ទុះហើយលោកកែក៏បាននិយាយប្រាប់ទៅកាន់អ៊ីដិនថាអ៊ីដិននឹងបាច់ចាំបារម្ភពីសេណានឹងពេកទេសេណានេះចាក់ចែងខ្លួនឯងហើយតែកុំមើលក្បែរអ៊ីដិនសោះគឺថារស់ពេញនឹងហ្មងហើយនឹងក៏បាននិយាយថាអីលោកកែបានបន្តនិយាយថាអ្វីជាបញ្ហាហ្នឹងគឺជាអ៊ីដិននឹងឯងអត់ទៅពេលបងមានបញ្ហាអ្វីគាត់ក៏ជាមនុស្សល្ងងភ្លាមតែម្ដងហើយគាត់ក៏បានធុញគាត់ក៏បានទៅគេនឹងហើយនៅពេលហ្នឹងក៏អ៊ីដិនក៏បានជឿសាក់ឲ្យលោកគេអើយបើសិនជាលោកឯរ៉ុននឹងអត់តភ្ជាប់ពាក្យហើយលោកគេនឹងមិនស្រឡាញ់សេរីណេវិញខ្ញុំគិតថាខ្ញុំគួរចាប់គូវីដេហ្នឹងហើយអូយបន្តទៀតអឺលោកគេក៏បានគិតថាអីចឹងអីដឹងគាត់ក៏បានព្រាមថាឲ្យជួយទៅប្រាប់អូនស្រីគាត់ឲ្យនឹកគាត់ហើយអញ្ចឹងអូខេដល់មកដល់នេះវិញគឺថាកុំវល់មួយពាក្យទៀតខ្ញុំឈឺបែបហ្នឹងហើយតទៀតសេណាក៏បានប្រាប់អ្នកម្នាក់ឲ្យចាំកន្លែងនេះកន្លែងនោះសម្រាប់កម្មវិធីយប់ហ្នឹងអីអញ្ចឹងហើយពេលហ្នឹងគាត់ក៏បានដៀមភ្នែកគាត់ក៏ឃើញមកពុកដៃរបស់គាត់ហ្នឹងគឺពួននៅកន្លែងគៀនផ្កាហ្នឹងហើយគាត់ក៏បាននិយាយថាតាមពុកគាត់អត់ចង់មកញញសេណាទេគាត់គ្រាន់តែដែរកាត់ទេអីអញ្ចឹងក៏ឲ្យសេណាបន្តធ្វើការមកគាត់ទៀតទៅហើយសេណាក៏បាននិយាយថាហើយចូលទៅពេលពុកដៃហ្នឹងមានកាក់អីមែនហើយទៅអ្នកអង្គញាក៏បាននិយាយថានៅពេលដែលគាត់បានអានអ្វីដែលសេណារៀបចំសម្រាប់កម្មវិធីនេះហើយគាត់មានអារម្មណ៍ថាកូនស្រីគាត់ពិតជាធ្វើបានល្អខ្លាំងមែនតើហើយគាត់បាននិយាយថាទាំងរឿងដែលគាត់រឿងអីគឺអត់មានអ្វីដែលត្រូវព្រួយបារម្ភរិះគន់អីសោះហើយសេណាក៏បានសួរថាតើវិធីជប់លៀងរបស់អ្នកមិនដែរហើយពួករបស់សេណាហ្នឹងគឺថាមានគឺថាវាអត់ល្អដែលសេមកទៅមកទៅបានក៏ដឹងដែរបន្ទាប់មកទៀតអ្នកអង្គញានឹងក៏បានប្រាប់សេណាថាបើសិនជាក្នុងកម្មវិធីនឹងមានបញ្ហាអីអញ្ចឹងឲ្យប្រាប់គេឲ្យជួយសពតយកមកបន្ទុកមែលហើយបន្ទាប់ទៀតលោកអញ្ញាក៏បានប្រែទៅមួយលឿនហើយគាត់ក៏បាននិយាយថានេះគឺពិតជាអយុត្តិធម៌ខ្លាំងមែនតើហើយអ្នកអញ្ញាបានសួរថាតើលោកអញ្ញានឹងកាត់អីមិនបានធ្វើមុខអញ្ចឹងលោកអញ្ញានឹងក៏បានអត់បាននិយាយទេគាត់ក៏បានសួរទៅកាន់សេណាបញ្ជាក់ថាតើសេណាហើយអ្នកអញ្ញានឹងថាមែនហើយសេណាបាននិយាយថាត្រូវឲ្យពួកគេទាំងពីរនាក់នឹងបានសន្យាគ្នាថានៅពេលដែលពួកគេនៅជាមួយគ្នាទាំងពីរនាក់សេណានឹងហៅគាត់ថាម៉ែអីអញ្ចឹងចំណែកឯពេលរបស់ឪពុករបស់សេណានឹងក៏បានលោកញ៉ាំក៏បាននិយាយថាវាជាអ្នកយុទ្ធធម៌ហ្នឹងឯងហើយគាត់នឹងក៏ជាអ្នកចិញ្ចឹមឲ្យទៅនឹងសេណាដែរអញ្ចឹងហើយគួរហៅគាត់ប៉ែផងហើយអ្នកញ៉ាំក៏បាននិយាយថាកុំនិយាយញ៉ៃកូនធ្វើគេឆាប់មកទៅផ្ទះវិញក៏បានចាប់អស់លោកញ៉ាំទៅមកលោកញ៉ាំនឹងក៏បានថាកូនកូនហៅប៉ែមកហៅប៉ែដែរទៅពេលឲ្យកូនហៅទោះបីជានៅមុខគេក៏ដោយចំណែកសេណាវិញគាត់ទៅពីឃើញបំណែគាត់អញ្ចឹងហើយគាត់វិញនេះពិតជាហួសហេតុពេកហើយគាត់ក៏ញឹមទៅព្រមនេះគាត់ក៏បានឃើញចានីនឹងក៏លួចស្ដាប់រឿងសូនីនឹងដែរហើយនិយាយពីវិធីជប់លេងយប់ឡើងវិញក៏មានអ្នក play មានកម្មវិធី Real HSS អីអញ្ចឹងទៅណាហើយទៅក៏មានអ្នកចូលរួមមកច្រើនដែរហើយលោកកែក៏បានប្រាប់សេណាថាអ្នកបន្ទាប់នឹងហើយនឹងដៃគូរបស់គេនឹងគឺជាអ្នកអីអញ្ចឹងប្រាប់ទៅកាន់សេណាហើយពេលនឹងដៃគូរបស់អ្នកនាងហើយនឹងដៃគូរបស់គាត់នឹងក៏បានមកដល់សេណាក៏បានហៅឈ្មោះអ្នកទាំងពីរនឹងអ្នកថាធំត្រូវអីអញ្ចឹង
ចំណែកឯលោកកាសវិញក៏បានមើលទៅសេណាដោយមានមោទនភាពខ្លាំងមែនទែនហើយពេលហ្នឹងភ្លាមៗក៏បែរវិវិនហ្នឹងក៏បានមកដល់ហើយគាត់គឺថាមើលទៅមកក៏គាត់សប្បាយចិត្តរំភើបផ្នែកប៉ុណ្ណេះដែរហើយក៏មើលរត់ចោលដៃគូលណែហ្មងចំណែកលោកកាសវិញគាត់ក៏ផងហត់ដែរហត់ចោលសេណាទី3ប៉ុន្តែពេលហ្នឹងសេណាក៏ចាប់គាត់ឲ្យនៅនឹងគាត់អត់ឲ្យសេណាហ្នឹងដល់លោកកាសហ្នឹងចាញ់ទៅណារួចឯងពេលហ្នឹងវិវិនក៏មែវlên he ស្វ័យស៊ូទុកសេណាអីអញ្ចឹងឯងហើយគាត់ក៏បាននិយាយថាសេណានឹងពាក់រ៉ូបដែលគាត់បានជ្រើសរើសឲ្យទៀតសេណាក៏បាននិយាយថាត្រូវឲ្យគាត់បានពាក់រ៉ូបនឹងដើម្បីបង្ហាញទៅកាន់វិវិននឹងឯងហើយគាត់ក៏បាននិយាយថាតាមពិតទៅគាត់ក៏អត់ចង់ពាក់រ៉ូបនឹងមែនដែរគាត់គិតច្រើននៅត្រង់គាត់សម្រេចចិត្តពាក់រ៉ូបនឹងដោយសារវាពណ៌ pink ខ្លាំងពេកអីអញ្ចឹងឯងហើយគាត់បាននិយាយថាដោយសារតែនឹងគឺជាអ្វីដែលវិវិនធ្វើឲ្យជាគាត់ត្រូវទៅពាក់ហើយទៅអ្នកនាងផ្សេងទៀតនឹងក៏មកចំរួមសេនាអីអញ្ចឹងទៅហើយក៏បាននិយាយថាមើលទៅសេនាពាក់អីក៏សមគ្មានអ្វីថាសេនាពាក់ហើយអត់សមទេទៅស្អីក៏សមដែរពេលហ្នឹងសេនាក៏ក៏លោកកាសគាត់មកជួយសេនាអញ្ចឹងឯងហើយគាត់បាននិយាយថាសេនានៅអូខេអត់បើអត់ទេចាំគាត់អមដំណើរសេនាអីអញ្ចឹងឯងដែលធ្វើឲ្យអ្នកនាងហ្នឹងគឺថាគាត់រំភើបចិត្តខ្លាំងមែនទែនដោយសារបានឃើញលោកគេធ្វើកិរិយាបែបសុភាពបរិសុទ្ធអីអញ្ចឹងទៅចំណែកឯអ្នកដៃគូរបស់គាត់វិញគឺថាគាត់ទុកចោលហ្មងហើយលោកកាសក៏បាននិយាយថាទៅរាក់ទាក់ជាមួយនឹងនាងទាំងអស់ហ្នឹងអីអញ្ចឹងឯងហើយសេនាក៏ងាកមើលហើយបានគិតក្នុងចិត្តថាលោកកាសហ្នឹងគឺពិតជាមានទឹកកុសលមែនរឿងក្នុងសង្គមអញ្ចឹងគាត់ក៏បានគិតថាហើយបានមើលដៃគូរបស់លោកកាសនៅក្នុងរឿងប្រឡំលោកគឺជាពនាងនឹងឯងប៉ុន្តែនិយាយខ្លីទៅគឺដោយសារតែគាត់នឹងឯងទៅធ្វើឲ្យលោកកាសហើយនឹងពនាងនឹងដែលជួបគ្នាបែបកែប្រែវាសនាលោកកាសអីចឹងណាពេលហ្នឹងលោកកាសក៏បានចាប់អារម្មណ៍ថាសេនាមកគាត់អញ្ចឹងគាត់ក៏បានមើលទៅសេនាហើយញ៉ាំដាក់សេនាទៅប៉ុន្តែពេលហ្នឹងសេនាគាត់ក៏ភ្ញាក់ហើយបែរបែរមុខចេញទៅហើយលោកកាសបានឆ្ងល់ថាតើនេះមានរឿងអីកើតឡើងទៀតហើយចំណែកនៅក្នុងពិធីជប់លៀងវិញនិយាយទៅពិធីជប់លៀងយប់ហ្នឹងគឺដំណើរការដែរល្អអញ្ចឹងណាសេនាដែលខ្លួនជាម្ចាស់កម្មវិធីហ្នឹងក៏បានលើកកែវឡើងហើយមនុស្សគ្រប់គ្នាក្នុងកម្មវិធីហ្នឹងក៏បានលើកកែវឡើងដូចគ្នាហើយកម្មវិធីហ្នឹងក៏មានជាការរាក់ទាក់ការនិយាយលេងអីធម្មតាដូចយើងជុំគ្នាអីធម្មតាអញ្ចឹងណាប៉ុន្តែបន្តទៀតសេនាក៏បាយលោកកាសទុកឲ្យលោកកាសហ្នឹងដោះស្រាយជាមួយអ្នកនាងនឹងខ្លួនឯងទៅគាត់ចេញទៅហើយទៅគាត់ក៏បានទៅដល់កន្លែងសម្ភារគាត់ក៏បានអង្គុយគាត់បាននិយាយថានេះពិតជាហត់ខ្លាំងមែនតើថ្ងៃហ្នឹងហើយគាត់ក៏បាននិយាយថាដោយសារឥឡូវគាត់នៅក្នុងបន្ទប់ហើយអញ្ចឹងអត់មានអ្នកគេមើលមកគាត់ទៀតទេអញ្ចឹងគាត់អាចសម្រាកបានហើយតំទៀតលោកគេសេនាបានមើលទៅជើងរបស់គាត់បាននិយាយថាជើងរបស់គាត់ឈឺខ្លាំងហើយគាត់ក៏ចង់ដោះបើជើងនឹងដែរប៉ុន្តែដោយសារទៅរោមនេះហើយទៅគាត់អត់អាចសំបីទៅប៉ះជើងរបស់គាត់បានផងតែគាត់គួរហៅចានីនឹងឲ្យមកជួយដោះស្បែកជើងឲ្យគាត់អត់ប៉ុន្តែភ្លាមនឹងក៏មានដៃមួយមកជួយដោះស្បែកជើងឲ្យទៅសេនាហើយសេនានឹកមើលទៅមុខអ្នកដែរដល់បើជើងឲ្យគាត់នឹងគឺជាវិវិននឹងឯងហើយគាត់ក៏បានសុំទោសទៅកាន់វិវិនខ្លាំងមែនតើឲ្យវិវិននឹងមកដោះស្បែកជើងឲ្យគាត់អីអញ្ចឹងណាដោយសារវិវិននឹងគឺជានាងម្នាក់ដែរអញ្ចឹងវិវិនគាត់ក៏បាននិយាយថាអត់អីទេដោយសារពួកយើងនឹងគឺជាមិត្តភក្តិនឹងគ្នាបន្ទាប់ពីលើពាក្យមិត្តភក្តិហើយសេនាក៏ភ្ញាក់ផ្អើលខ្លាំងមែនតើហើយគាត់វិវិននឹងក៏បាននិយាយថានិយាយទៅនៅពេលដែលគាត់ឈឺចឹងគាត់ក៏ធ្លាប់លួចមកដល់បិជើងអីដូចសេនាដែរអញ្ចឹងសេនាស្ដាប់ហើយគាត់ក៏បានខ្ញុំទៅហើយគាត់ក៏បានគិតក្នុងចិត្តថាជាតិនេះគឺគាត់មានមិត្តភក្តិហើយមិត្តភក្តិដែលល្អទៀតហើយគាត់ក៏បាននិយាយថាតាមពិតទៅនៅពេលយើងមានមិត្តភក្តិក៏អ្នកថាសម្រួលដល់យើងអីដែរអញ្ចឹងណាវាគាត់បាននិយាយថាគាត់ពិតជាស្វ័យមែនប៉ុន្តែស្ដាយដែលសារតែគាត់ត្រូវប្រឡាក់ស្រែនៅពុតគាត់អញ្ចឹងគាត់ត្រូវដូរនឹងរត់មកឲ្យបានឆាប់ដើម្បីកុំឲ្យវាមានស្នាមនៅពេលហ្នឹងគាត់ក៏បានដើរកាត់មនុស្សផងម្នាក់ទៀតហើយគាត់ក៏បានដៀងផ្នែកមើលទៅមនុស្សផងម្នាក់ហ្នឹងពីគាត់បាននិយាយថាតាមមនុស្សផងម្នាក់នេះទទួលបានសពុតអញ្ជើញដែរមែនហើយមើលទៅមុខគាត់ដូចជាអត់សមជាមនុស្សល្អអីសោះហើយដល់ពេលមកមើលក្នុងកម្មវិធីវិញគឺថាអ្នកបម្រើម្នាក់ដែលជាមិត្តរួមការងាររបស់ Eden នឹងបានប្រាប់ Eden ថាឲ្យទៅមើលអ្នកនាងទៅទោះឲ្យគាត់នឹងជាអ្នកលើកតកហើយឡើងតបែមកមើល Eden នឹងគាត់បាន
ប្រញាប់ប៉ុន្តែពេលហ្នឹង Eden គាត់ក៏បានទាញម្នាក់ប្រុសហ្នឹងចេញមកខាងទៀតណែប៉ុន្តែដោយសារតែគាត់ហ្នឹងវាជ្រុំអញ្ចឹងហើយម្នាក់ប្រុសហ្នឹងក៏បាននិយាយថាហ៊ានមកជ្រុំតកកលើបជើងគាត់ធ្វើឲ្យពីរនាក់នេះគាត់ភ័យខ្លាំងមែនទែនហើយ Eden ហើយនឹងមិត្តរួមការងាររបស់គាត់ហ្នឹងក៏បានអោនសំទោសម្នាក់ប្រុសហ្នឹងតែម្នាក់ប្រុសហ្នឹងនៅតែនិយាយថាគាត់នៅតែរករឿងអញ្ចឹងឯង Eden គាត់បាននិយាយថាចាំគាត់ជួយឈួតឲ្យហើយម្នាក់ប្រុសហ្នឹងគឺគាត់នៅស្ដីឲ្យ Eden គាត់អត់ព្រមទទួលការសំទោសរបស់ Eden ទេចំណែក Eden វិញគាត់នៅតែបន្តសំទោសតែអញ្ចឹងតែភ្លាមៗហ្នឹងគាត់ស្រាប់តែទទួលបានអារម្មណ៍មួយគាត់មានអារម្មណ៍ថាឈឺក្នុងខ្លួនឬក៏មានបែបចង់ក្អួតអីអញ្ចឹងឯងតើមទៀតមិត្តរួមការងាររបស់ Eden ហ្នឹងបានប្រាប់ថាបើសិនជា Eden អត់បានទាញគាត់ទេបើបានបុកម្នាក់ប្រុសហ្នឹងពីរនាក់គាត់គាត់ជាមានបញ្ហាហើយ Eden គាត់ក៏បានឆ្ងល់ថាហើយអ្វីបានជានៅចិត្តមនុស្សប្រុសម្នាក់ហ្នឹងគាត់ទទួលបានអារម្មណ៍មួយដែលមានអារម្មណ៍ថាអត់ស្រួលក្នុងចិត្តអីអញ្ចឹងឯងចំណែកឯងសេណាវិញបន្ទាប់ពីវាចេញបាត់ទៅគឺគាត់នៅតែម្នាក់ឯងនឹងឯងហើយពេលហ្នឹងក៏មានដៃមួយមកទាញពេញតែរបស់គាត់ហើយយកទៅចាក់ឲ្យហើយសេណាក៏បានងាកទៅមើលហើយម្នាក់ហ្នឹងអត់មានអ្នកគេខោពីស្អុតនឹងដែរអូខេសេណាគាត់ក៏បានមើលទៅមុខហើយគាត់ក៏បានរកនៅធានសក់ថ្នាប់អ្នកហៀវគឺជាអ្នកគេហើយគាត់ក៏បាននឹកឃើញគាត់បាននិយាយថាតើនេះគឺជា Jacob មែនម្ដងទៀតម្នាក់ប្រុសឈ្មោះ Jacob ហ្នឹងគាត់ក៏បាននិយាយថាអូសេណាហ្នឹងចាំគាត់ទៀតមែនអញ្ចឹងគាត់នឹងណែនាំខ្លួនគាត់ដោយផ្លូវការគាត់ឈ្មោះ Jacob Copper មកពីគ្រួសារអង្គញា Copper នេះបើមិនប្រាប់ពេលស្មានទៅមកពីអញ្ចឹងផ្លូវតាពេលហ្នឹងគាត់ក៏បានយកដៃរបស់សេណាហ្នឹងទៅចាប់ថើបតែកុំមុខអ្នកគេចាប់ថើបឲ្យសោះគេថាមុខដូចខ្ពស់ខ្លាំងមកអូខេ slay ហើយដល់ទៅគាត់ក៏បាននិយាយថាសេណាបានគិតក្នុងលាស់ដៃហើយគាត់ក៏បានគិតក្នុងចិត្តថាមនុស្សប្រុសម្នាក់នេះទីបំផុតបង្ហាញខ្លួនឯង